ទី1យើងដល់3រូម៉ាំងហើយគឺអានេះពាក់ព័ន្ធជាមួយអង្គតេក្រាលហើយមាន3សំណួរចាស់មើលបងប្អូនលេខ3រូម៉ាំងគេឲ្យអែមនៅអេជាតម្រង x ពោហើយជាប្រភាកចឹងមកគេឲ្យលក្ខខណ្ឌហើយមក x ខុសពី0ព្រោះបើ x មក0វាគ្មានន័យចឹងគេឲ្យទី1រកចំនួនប៉ិត a និង b ដើម្បីឲ្យអែម x ហ្នឹងមកជារៀងអានេះគេហៅកាណូនិកចឹងណាហ្នឹងណាកាណូនិកវាចឹងអគណនី e នៃ x ដែលអង្គតេក្រាលវាស្មើនឹងអង្គតេក្រាល m x dx គេដឹងថា e នៃលិន2ស្មើនឹង1មូលទី3គេនេះអង្គតេក្រាលកំណត់ z ស្មើចឹងអូខេតោះឥឡូវទី1គេឲ្យកំណត់ចំនួនប៉ិត a និង b ដើម្បីឲ្យ m នៃ x ក៏មើលឲ្យច្បាស់ចែហើយដើម្បី save ជាកំណត់ឲ្យបានតែអាម៉ូតហ្នឹងគឺគេសាកឲ្យដែរប៉ិនគេច្រើនមិនសូវហ៊ានឲ្យអា x ពោទេគេឲ្យអាប្រភាកធម្មតាណាប្រភាកសានទានយើងធម្មតាហ្នឹងអត់សូវហ៊ានឲ្យអា x ពោហ្នឹងឯងខ្លាចយើងវល់អញ្ចឹងបានមើលច្បាស់អានៅ x នោះគេឲ្យមកនោះអញ្ចឹងក៏ដាក់អាណងបុញអឺស្វ័យគុណ x លើ1ដកអឺស្វ័យគុណ x អង្គទី2នេះក៏តម្រូវភាគបែងរួមមានទៅណាតម្រូវភាគបែងរួមឲ្យភាគបែងនឹងត្រូវគ្នាគេផ្ទឹមភាគយកមកចេះអានេះគុណមកវាបានដក a នៃ a អឺសុយគុណ x បូក a គូដាក់ a អត់អឺនឹងទៅនៅមួយជាប់មួយ b ណាតោះហើយតបមកគេផ្ទឹមឯគុណនឹងនេះគេយកឯគុណរបស់អឺនឹងទៅស្មើឯគុណរបស់អឺអានេះអត់មានអញ្ចឹងហ្មងណា1អញ្ចឹងនោះយើងផ្ទឹមបានហេះនោះដក a វាស្មើនឹង1ហើយ a បូក b មកអីអត់មានអញ្ចឹង0អញ្ចឹងក៏ទាញទៅបាន a មកបាន a ស្មើនឹងដក1ទាញរក b ទៅ b ស្មើអីស្មើនឹងដក a អញ្ចឹង a វាស្មើដក1ដកដកបូកអញ្ចឹងឃើញបាត់ឃើញណាដូច្នេះប្រុច a ស្មើដក1ហើយ b ស្មើនឹង1អូខេប្រាច់អាហ្នឹងហើយយេអលេខ2គេឲ្យគណនាអង្គតេក្រាលគាត់គាត់ណូតឲ្យបន្តិចសិនពួកពាក់ព័ន្ធអាហ្នឹងគាត់មិនបានដឹងរឿងហ្នឹងញាញ់ឆ្នៃធ្វើម៉េចតាមពិតអង្គការយើងរៀនហើយអស់ហើយការរៀនវាអង្គការក៏ណាអង្គតេក្រាលណាគូសួរអស់នេះទម្រង់នេះអុយព្រីមនៅលើអុយស្វ័យគុណ x d x តើស្មើអ្វីស្មើនឹងលិនតម្លៃដាច់ខាតនៃអុយនៃ x បូកនឹង c c ហ្នឹងម៉េច c ហ្នឹងc នឹងជារបស់ a អូខេ yes អានឹងយើងរៀនកាអង្គតេក្រាលរូបមន្តវិចាំហើយគូចប្រើកំណត់ហ្នឹងទៅឆ្នៃឲ្យចេញចឹងមកមកហើយគេឲ្យ e នៃលាន់2ស្អីហ្នឹងគេឲ្យរកតម្លៃ c ក៏ណាឲ្យចេញតម្លៃ c ជាលេខអូខេ
បូចតាអញ្ចឹងបាន2នោះកណនីអីណៃអីតែស្មើនឹងអានតិក្រាលនៃអេណៃអេដេអេអូខេចឹងអ៊ីនៃអេរបស់យើងស្មើនឹងអង្តិក្រាលនៃស្អីនោះអេអេយើងនោះតាក់ចូលបូចមកគឺអឺស្វ័យគុណអេនៅលើ1ដកអឺស្វ័យគុណអេដេអេអូខេឃើញណាចឹងយើងសេរីចូលអានេះមកគាត់នេះសេរីចូលហ្នឹងទៅចឹងលក់អាលើចោលទិញអាកោមចូលបុចស្មើស្អីគេស្មើនឹងទិញអាកោមចូលមកវា derivative ទៅវាលើញ៉ាដកចឹងហ៎ចឹងដាក់ដក1ដកអឺស្វ័យគុណអេលើ1ដកអឺស្វ័យគុណអេនេះ prime d អេនេះចាប់ដូចគ្នាដល់ឃើញដូចគ្នាមកចឹង derivative ស្អាតមកទៀងទាត់មកត្រូវណា derivative 1 0 derivative អឺសគុណអេសវាអឺសគុណអេសជាប់ញ៉ាដកយើងដាក់ដកនេះឲ្យហើយអូខេបាទចឹងវាចូលតម្រង់អុយ prime លើអុយអាកញ្ចប់ហ្នឹងជាអុយកញ្ចប់ហ្នឹងជាអុយចឹងចេញអីចឹងចឹងវាស្មើនឹងដកលិនតម្លៃដែលខាតនៃអុយអុយយើងអាហ្នឹងបូកសេសេជារបស់អែមែនឆ្លើយទៅនឹងទេដោយសារគេប្រាប់អានេះទៀតគេដឹងថាអីនេះអញ្ចឹងមែនឆ្លើយទៅនឹងទេបើសិនជាអត់មានអាគេដឹងថាហ្នឹងដូចឆ្នេះទៅនឹងហ្មងយល់ហាគេឲ្យសេថាគេឲ្យអាគេដឹងថាហ្នឹងមានន័យថាគេឲ្យមកហើយគេឲ្យស្អីគេអីនៃលិន2ស្មើនឹង1គេឲ្យអាហ្នឹងគេមានដំណងសួរតម្លៃសេចេញជាលេខនោះជំនួសចូលមើលអាគ្នាយ៉ាត់វិញវាន់អាហ្នឹងអាដកនៅតែដកដដែលលិនលិនដដែលតម្លៃតែខាតដដែល1ដដែលដកអាដែលអឺដដែលអានេះដូរទៅជាស្អីតែជាលិន2អូខេអិចហ្នឹងទៅជាលិន2ចម្លាយដេខាតដដែលបូកសេតដដែលហើយគេប្រាប់ស្មើមិនស្មើនឹង1គោដៅយើងរកស្អីសេដាច់ញ៉នោះចាញ់បុចនាំឲ្យសេស្មើនឹង1បូកហូចពីដកទៅបូកហ្នឹងណាលិនតម្លាយដេខាតនៃ1ដកអឺសេគុណលិនកាស្មើសេហ្នឹងមកកាចឹងអើកូនលាន់2មកអើ2 1ដក2ដក1តម្លៃដែលខាតនៃដក1 1លាន់1 0បាទ1បូកនឹង0ស្មើ1អញ្ចឹងឃើញសេមក1វាដាក់ឡើងនឹងវិញទៅប្រុចដូច្នេះអៀងស្មើ1ដកលាន់តម្លៃដែលខាតនៃ1ដកអឺស្វ័យគុណអេប្រៃយ៉េប៉ណ្ណឹងឯងយល់ណឹងអូខេ
នេះយើងឆ្ងល់ចុះហ្នឹងអាហ្នឹងបានមួយមកវិញណាអាហ្នឹងមកពីចឹងចេះទេគាត់ណាដោយសារវាដកដកអាបូកនឹង1គាត់អាចសេថា1ដកអាឲ្យវារបបចាស់ហ្នឹងហ្នឹងយល់ណាតាមពិតដកលិនបូក1អញ្ចឹងគាត់សេ1ដកលិនហ្នឹងវិញទៅវារបៀបរបបស្រួលមើលទៅណាអកសេតាមណាក៏សេតាមណាបខំយើងទៅអូខេចាំចូលលេខ3លេខ3កណនេអង្គតិក្រាលកំណត់ Z ស្មើអង្គតិក្រាលកំណត់ពី1ទៅ2នៃ1លើ1ដកអឺស្វាយគុណ X D អេអាហ្នឹងក៏ផ្គុំអាសំណួរទី1និងសំណួរទី2មកហើយអាហ្នឹងឃើញប៉ះមើលផ្លេតក៏មើលសំណួរទី1យ៉ាងមានចេះនេះនេះនេះយីមាន F នៃ X ស្មើ A បូកនឹង B លើ1ដកអឺស្វាយគុណ X ដែលយើងបានដឹង A រួចហើយស្មើបានដក1ហើយ B ក៏ដឹងរួចហើយដែរមក1យើងរកឃើញហើយនោះអញ្ចឹងក៏ជំនួស A ដោយដក1ជំនួស B ដោយ1សេមុនមកអញ្ចឹងដក1បូកនឹង1លើ1ដកអឺស្មើនឹង F នៃ X គូសេ F X តាមខុសវិញគូសេអានេះមុនអានេះក្រោយវិញយល់ហើយឥឡូវយើងត្រូវការហ្នឹងព្រោះដើម្បីធ្វើអង្គការអញ1មិញនេះមកអញ្ចឹងបានអីគេអញ្ចឹងបាន1នៅលើ1ដកអឺស្វាយគុណ x ស្មើនឹងរញទៅមិនបូក1វិញបូកនឹង f នៃ x យល់ណៅបានណាហើយយើងដាក់អង្គតិក្រាលហ្នឹងទៅអង្គសងខាងទៅប្រយឃើញណៅអញ្ចឹងនោះz របស់យើងស្មើអង្គតិក្រាលកំណត់ពី1ទៅ2នៃអាហ្នឹង1លើ1ដកអឺស្វាយគុណ x d x ស្មើនឹងអង្គតិក្រាលកំណត់ពី1ទៅ2នៃ1បូក f នៃ x d x យល់ណៅធ្វើអង្គតិក្រាលអង្គសងខាងទៅហ្នឹងតោះចឹងបាន z ស្មើគាត់ដឹងអង្គនៃ1ស្មើអីអង្គនៃ1ស្មើនឹងអីហើយចុះអង្គនៃ f ស្មើអីនេះនេះនេះអង្គនៃ a នេះនេះនេះអង្គតិក្រាលកំណត់គេមិនបាច់យក c មកទេយល់នៅយើងយកតែមកកណាត់ហ្នឹងមកអញ្ចឹងស្មើអីដកលាន1ដកអឺស្វាយគុណ x កំណត់2 1ទៅ2មើលតើអត់ណានេះអត់បាច់យក c មកទេនេះយើងថាគូខ្ញុំយកអាក្រមអានេះបានតើប៉ិនអត់យក c អានេះ c ដែរខ្ញុំយកវាមកតើពួកអង្គរាកំណត់គេមិនបាច់ប្រើ c មកទេបើយកមកក៏គង់អាចដកចោលទៅបាត់អស់អត់ដែរលេមិនបាច់យកមកញញែតើឥឡូវចឹងបានបល័យថាម៉េចពេលគិតលេខថាម៉េចពេលអានពីក្រោមទៅលើពេលធ្វើពីលើទៅក្រោមអង្គរាកំណត់បល័យវាចឹងដឹងណៅពេលអានពីក្រោមទៅលើពេលធ្វើពីលើទៅក្រោមមានន័យថាម៉េច
មានន័យថាគេយក2ទៅជួសចូលមុនចឹងបាន2ដកលាន់តម្លៃខាត1ដកអើការ៉េដក1ដកលាន់តម្លៃខាត1ដកអើពលិតអះពលិតអះស្មើនឹង2ដកលាន់តម្លៃខាតនៃអីគេ1ដកអើកតា1បូកអើចឹងមែនអត់អាក្រេដាក់បេក្រេដក1បូកនឹងលាន់តម្លៃខាតនៃ1ដកអើតើអានស្មើនឹង2ដក1សល់1ដកលាន់អីគេហាហាហ្នឹងហ្នឹងស្អីមិញក៏ឲ្យសោតអាហ្នឹងលាន់នៃផលគុណស្មើអីស្មើផលបូកលាន់មិនមែនលាន់នៃផលបូកទេកុំប្រភ្លឺឲ្យសោះនិយាយឲ្យត្រូវអាហ្នឹងស្អីមិញអាលេអាលើនោះគូធៈនៅក្នុងចដាយន្តពីរជើងក៏នោះឲ្យទៅគូឲ្យទៅថាក្នុងចដាយន្តទៀតថាមិនត្រូវទៀតពីរជើងហ្នឹងអូខេអញ្ចឹងអានស្អីអាហ្នឹងតម្លៃដែលខាតនៃ1ដកអើអាហ្នឹងបូកដល់បូកគុណញ្ញាដកចូលវាធ្វើជាដកលិនតម្លៃដែលខាតនៃ1បូកអើយល់ទៅដកបូកលិនតម្លៃដែលខាតនៃ1ដកអើ Yes អញ្ចឹងអានេះមួយអានេះវាអស់អស់ទៅយល់ទេអញ្ចឹង1ដល់ជាងអៀតពេកវិញអាលេខ1នេះសេថាលាន់អើតើណាដកលាន់អានេះបាច់រាយខាតទៀតទេព្រោះវិជ្ជមានទៅហើយចឹងស្មើស្អីគេផលដកលាន់ស្មើអីនេះផលដកលាន់ណាមកលាន់នៃផលចែកអើលើ1បូកអើប្រាច់ប៉ុណ្ណឹង Yes អូខេគេឲ្យសម័យកាលឌីហ្វរ៉ាន់សែលអឺចឹងអាហ្នឹងគេហៅសម័យកាលលីមិនអូ2ព្រោះអានេះអង្គទី2មិន0គេហៅលីមិនអូ2ដោយសារវាលំដាប់ទី2ទី1កំណត់ចំនួនពិត ABC ដោយដឹងថា Y ស្មើ X 1ជាចម្លើយនៃអាលីមិនអូហ្នឹង2ដោះស្រាយសម័យកាល F ជាសម័យកាលលីអូមានអង្គទី2 0ទី OP ទាញយកចម្លើយទូទៅនៃសម័យកាលលីមិនអូហ្នឹងតាអញ្ចឹងគេឲ្យគេឲ្យសម័យកាល D parallel y សង្កងដក4 y ព្រីមបូក13 y ស្មើ a x ការ៉េបូក b x បូក c សំណួរទី1កំណត់ចំនួនពិត a b c អូខេគេឲ្យមកថាម៉េច
គេប្រាប់ថាអ៊ីរ៉ៃស្មើនឹងអ៊ីករ៉េបូកអ៊ីចបូក1ជាចម្លើយចម្លើយនៃសមីការអឺហ្នឹងបើវាជាចម្លើយបោះសមីការអឺហ្នឹងនេះជាចម្លើយនៃអឺបើវាជាចម្លើយបានអីសម័យត្រូវយកវាទៅជួសចូលទៅទៀងទាត់តែបើជួសចូលមិនមែនជួសតែអ៊ីករិចឯណាគឺត្រូវជួសអាព្រីមអាសកងដែរចឹងក៏រត់ derivative ទៅ derivative ទី1 derivative បានអី 2x បូក1 derivative 1 0 derivative ទី2ស្មើ derivative បន្តបាន2បានហើយយើងសេថាយកទៅជំនួសចំនួនក្នុងសមីការអឺសមីការអឺអាចំនួនក្នុងសមីការអឺតចំនួនមែនទេណាអ៊ីរ៉ៃសកងដូចជាម៉ាន2ដក4 2អេបូក1បូក13 x រ៉េបូក x បូក1ស្មើបានស្មើ a x រ៉េបូក b x បូក c គូពលាទាំងអស់ផ្ទឹមបុចប្រចបាន2ដក8 x ដក4បូក13 x រ៉េបូក13 x បូក13ស្មើ a x រ៉េបូក b x បូក c អាសរេនេះទៅបាន13 x រ៉េបូក5 x បូក16ដកអានេះ15ដក4 11ស្មើ a x រ៉េបូក b x បូក c ចឹងដូចនេះប្រុចឃើញបាទអាមែន13 b 5 c 11គេឲ្យម៉ូតចឹងមកស្រួលតិចចឹងហ៎អា2គេឲ្យដោះស្រាយសមីការអែបស្រាយសមីការ f សមីការ f ជាសមីការស្អីកណ្ដឹងហ្នឹងសមីការ f ជាសមីការលីអូ2ក្បាច់ដោះស្រាយក៏សមីការយើងរៀនមេរៀនមើលសមីការពីរៀនលំហាត់តាមមេរៀនអេ f របស់យើងម៉េចអ៊ីរ៉ៃសកងដក4អ៊ីរ៉ៃព្រីមបូក13អ៊ីរ៉ៃម៉ាសូនអាហ្នឹងគេហៅលីអូ2លីអូ2ក្បួនដោះស្រាយធ្វើម៉េចដំបូងគេត្រូវសរសេរសមីការអីសំគាល់ដំបូងតែធ្វើអញ្ចឹងដោយដូរនៅចាំហ្នឹងដូរម៉េចអ៊ីរ៉ៃសកងដូរជាអីឡាំដាការ៉េដក4ណាស្ងៀមនេះដូចអីឡាំដាបូក13នៅស្ងៀមអីការ៉េដូចជាលេខអី
1អញ្ចឹង13 * 1ស្មើ13ដែរអញ្ចឹងអានេះជាសមីការដឺក្រេទី2មាន B prime ស្មើ B prime ស្មើនឹង B ចែកនឹង2អាហ្នឹងយើងហៅតាមដែរថាទីងាយស្រួលតិចស្មើ B យើងចែក2មក12 data prime ស្មើមក B prime ការ៉េដក AC ស្មើ4ដក A គុណ C 13ស្មើនឹងដក9អវិជ្ជមានណាអញ្ចឹងអវិជ្ជមានឬវាមកអញ្ចឹងឬជាប់អីហើយឬជាប់អីកាលណាដែលតាអវិជ្ជមានឬជាប់អីតាមតាអងតាមតាដឺស្មើដក B បូកដកទៅដាក់អ៊ីហើយព្រោះតាកាលណាដែលតាសុំវាជាប់អ៊ីមកដាក់អ៊ីហើយហើយបានឬការ៉េនៃអីដាក់ថែមញ៉ាដកព្រោះយើងដាក់អ៊ីហើយហើយដាក់ថែមញ៉ាដកទៀតទៅព្រីមបើគាត់មិនដាក់អ៊ីទេគាត់មិនបាច់ដាក់ថែមញ៉ាដកអីយកចំនួនលេខនឹងចូលវាចេញអ៊ីមកខ្លួនវាហើយអូខេលឺអាអញ្ចឹងស្មើដក B គឺ2ដក B ព្រីមណាបូកដកអ៊ីអានេះវាទៅជា9ឬការ៉េ9បាន8ចឹងបានន័យថា alpha ស្មើ2 beta ស្មើ3ផ្នែកពិតជា alpha ផ្នែកនិមិត្តយកតែលេខអត់យកសញ្ញាកណាអាសញ្ញានេះគេឲ្យទៅ e ហើយទាំងបូកទាំងដកនឹងឲ្យទៅ e ចឹង beta នៅតែនេះឯងតែអា alpha នេះបើសិនមានញ៉ាដកយកមកដែរណាយល់ទៅហើយដឹងចំឡាយទៅទៅគណាចាំគណាចាំចាំឡើយណាចាំហ្នឹងមានតែទីម្យ៉ាងទេតើយើងចាំមិនចាំទេស្ញាញ់តើស្ញាញ់អាហ្នឹងខូចការដល់សំណួរទី3ទៀតចម្លើយទូទៅអ៊ីការ៉ិចស្មើអាវ៉ៃកាលណាវាមានអ៊ីអញ្ចឹងមានកូសមានស៊ីនតើមានអ៊ីមានកូសមានស៊ីនហើយអញ្ចឹងអាអីកូសបេតាអេកបូកបេស៊ីនីសបេតា x អឺស្វ័យគុណ alpha x ab ម៉េចជារបស់ a ហេអោដូច្នេះប្រិចពោះស្គាល់អលិញហើយណាអីរ៉ៃស្មើស្អីគេ a កូបេតាវា3 b ស្នេះ3x អឺស្វ័យគុណ 2x ដែល AB ជារបស់ A ប្រច Yes បានសំណួរទី3ម៉េចនៅទី3គេអើទាញយកទាញយកចំឡើយទូទៅនៃសមីការអឺសមីការអឺជាសមីការអីកូន
សម័យកាលអើយជាសម័យកាលលីលីមិនអូលីមិនអូ2នៅចាំមិញចម្លើយទៅទៅវាស្មើស្អីអូខេកុសេថាចម្លើយទូទៅនៃសមីកាអឺគឺកសេរូបមន្តស៊ីនវាសានអីរ៉ៃស្មើអីរ៉ៃសេបូកអីរ៉ៃប៉េនេះរូបមន្តវាចឹងហ่ะហើយអ៊ីណាទៅអ៊ីក្រិចសេអ៊ីណាទៅអ៊ីក្រិចប៉េក៏ចាំហ្នឹងនេះនៅចាំហ៎អ៊ីក្រិចសេគឺជាចម្លើយទូទៅរបស់សម័យកាលលីអូនេះក៏ចាំហ៎អ៊ីក្រិចសេជាចម្លើយទូទៅរបស់សម័យកាលលីអូនេះសម័យកាលទូទៅរបស់លីអូនេះនេះអញ្ចឹងអាហ្នឹងអ៊ីក្រិចសេដឹងនៅការរៀនគាត់ប្រាប់ថាម៉េចគាត់ឲ្យចាំអាហ្នឹងអ៊ីក្រិចសេជាទូដាក់លីអូនេះគាត់ឲ្យចំណាំចឹងអ៊ីក្រិចសេជាទូដាក់លីអូអាហ្នឹងឯងទូដាក់លីអូឯនេះយើងមានហើយបាទណាងចឹងបានដោយទូដាក់លីអូទិញមកហើយណាអាគេឲ្យទិញមកហើយហើយស្អាតមិញនេះអូខេអញ្ចឹងយកមកដាក់ទៅអាគូ by h b b snis by h អឺស្វ័យគុណ 2h មានស្រាច់អូខេខ្វះស្អីទៀតនៅបាត់អីទៀតបាត់ y p y p ណាទៅ y p p ហ្នឹង2គូប្រាប់ថា p ហ្នឹង2 2សេះក្នុងឯងឯណាអា2សេះហ្នឹងនេះ ਈ សេះនេះនេះនេះគេឲ្យមកស្រាច់ហ្នឹងឯក្រាច់ពេហើយហើយគ្នាយើងថាគូមិនដឹងថាអាហ្នឹងពិសេសចឹងដោយសារវាអត់មានប៉ារ៉ាម៉ែត្រហើយគាត់សួរតទៀតស្អីទៅប៉ារ៉ាម៉ែត្រហ្នឹងប៉ារ៉ាម៉ែត្រហ្នឹងដូចពួកអានេះ A B ស្អីហ្នឹងគេហៅប៉ារ៉ាម៉ែត្រហើយចុះអសឲ្យអស់ហ្នឹងយល់ទេនេះអានេះអីសប៉ារ៉ាម៉ែត្រទេនេះប៉ារ៉ាម៉ែត្រ A B ហ្នឹងស្អីហ្នឹងយល់នៅណាងចឹងអាហ្នឹងឯងឯក្រាច់ពេអាចចម្លើយទូទៅចម្លើយពិសេសរបស់លីមិនអូហ្នឹងគេហៅអ៊ីក្រិចប៉េក្រិចប៉េស្មើអ៊ិចការ៉េបូកអ៊ិចបូក1ដូច្នេះអ៊ីក្រិចហ្នឹងស្មើនឹងបុចដាក់តាមកន្លែងវាអាកូ 3x បូក b ស៊ីនីស 3x អឺស្វ័យគុណ 2x បូកអ៊ិចការ៉េបូកអ៊ិចបូក1ដែលអាបេជាប៉ារ៉ាម៉ែត្រអាហ្នឹងជារបស់អែអាហ្នឹងប៉ារ៉ាម៉ែត្រអត់មាននេះទេប៉ារ៉ាម៉ែត្រអាហ្នឹងវាអត់មានតម្លៃលេខមានតម្លៃលេខវាគេអាចផ្លាស់ប្ដូរវាបានក៏ណាចឹងហៅប៉ារ៉ាម៉ែត្រគ្នាយើងសួរគ្រូចេះស្ដាប់តិចនេះយើងសួរគ្រូថាចេះតើគាត់បងខ្ញុំតាអីក្រិចពេស្មើនេះហើយយក AB ដែររកឃើញយកជួសជុលបានហើយអត់នេះយើងសួរអញ្ចឹងថាខ្ញុំដាក់អីក្រិចពេស្មើ A នេះស្មើនឹងហើយដាក់ជំនួស AB នេះចូលបានហើយអត់ហ្នឹងនេះយើងសួរអញ្ចឹងហ្នឹង
ស្ដាប់គ្រូប្រាប់អាអ៊ីករិចពេហ្នឹងអ៊ីករិចសេអ៊ីករិចពេហ្នឹងមិនមែនជាដាវយកអលេលើទេគ្រូណាមានដាវយកអលេលើទេយល់នៅគឺវាមានរឿងរបស់វាច្បាស់លាស់អ៊ីករិចសេជាទូដាក់លីអូនេះទូដាក់លីអូនេះច្បាស់ចាស់ជាងមកអត់មានសដាវយកអរាទេចំណែកអ៊ីករិចពេជាចម្លើយពិសេសអានេះមិនមែនចម្លើយណាអាហ្នឹងអង្គទី2របស់សម័យកាលតាមិនចម្លើយណាហ្នឹងយល់ទេណាវាជាអង្គទី2របស់សម័យកាលយល់ឧបមាថាគេត្រូវការថ្លើមមួនអោដូចសួរថាចុះអានេះបានអត់បានស្គួតអីអាហ្នឹងផ្លូវមួនហ្នឹងគេត្រូវការថ្លើមមួនអញ្ចឹងតោះថ្លើមក្នុងអីយល់ទេណាអញ្ចឹងអានេះជាស្អីគាត់សួរជាស្អីអាហ្នឹងជាអង្គទី2របស់សម័យកាលថាមិនមែនចម្លើយណាចម្លើយអានេះអញ្ចឹងអាហ្នឹងអ៊ីក្រិចពេដាក់បាននៅកុំមកលេលើឯសោះទៅប្រឡងអូខេអញ្ចឹងអានឹងយកអស់មកមុំចា